អភិបាលខេត្តត្បូងឃ្មុំនាំយកអំណោយសាខាកាកបាទក្រហមខេត្តទៅចែកជូនពលរដ្ឋរងគ្រោះដោយខ្យល់កន្ត្រាក់និងក្រីក្រលំបាកចំនួន50គ្រួសារក្នុងស្រុកពញាក្រែកដើម្បីឆ្លើយតបភ្លាមៗនៅទុកលំបាកនិងជួយសម្រួលកម្រិតជីវភាពពលរដ្ឋនៅរសៀលថ្ងៃទី3ខែកក្កដាឆ្នាំ2019នេះអាយុដមដិតជាមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងលោកជំទាវព្រមទាំងលោកជំទាវលេងសុខាប្រធានស្ដីទីសាខាកាកបាទក្រហមខេត្តត្បូងឃ្មុំរួមដំណើរដោយនាយកសាខាសមាជិកគណៈកម្មាធិការកាកបាទក្រហមខេត្តអនុសាខាកាកបាទក្រហមស្រុកពញាក្រែកឃុំភូមិបានចុះសំណេះសំណាលនិងនាំយកអំណោយទៅចែកជូនពលរដ្ឋរងគ្រោះដោយខ្យល់កន្ត្រាក់ចំនួន13គ្រួសារក្នុងនោះរលំផ្ទះទាំងស្រុង2គ្រួសារនិងខូចខាតខ្លះខ្លះ11គ្រួសារនិងប្រជាពលរដ្ឋក្រីក្រលំបាកចំនួន37គ្រួសារសរុប50គ្រួសារក្នុងឃុំកណ្ដោជ្រុំស្រុកពញាក្រែកខេត្តត្បូងឃ្មុំក្នុងឱកាសនោះអាយឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណ្ឌបានសម្ដែងសម្ណាលនិងសម្ដែងនឹងការសោកស្ដាយក៏ដូចជាពំនាំនៅប្រសាផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចគតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនចំពោះបងប្អូនដែលរងគ្រោះទាំងអស់និងពលរដ្ឋក្រីក្រលំបាកដែលក្តីនឹករលឹកនិងអាណិតអាសូរបំផុតអាយឧត្តមបណ្ឌិតអភិបាលខេត្តបន្តថាក្រោមការយកចិត្តទុកដាក់បំផុតពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតគឺតែងតែគិតគូរពីសុខទុក្ខបងប្អូនគ្រប់ពេលវេលាដោយមិនឲ្យនរណាម្នាក់អត់អាហារនៅរងាកំព្រាម្នាក់ឯងនោះឡើយគឺទីណាមានទុក្ខលំបាកទីនោះមានកាកបាទក្រហមកម្ពុជាគ្រប់ទីកន្លែងគ្រប់ពេលវេលាដោយមិនរើសអើងពូជសាសន៍ពណ៌សម្បុរឬនានាការនយោបាយអ្វីនោះឡើយអាយឧត្តមបណ្ឌិតជឹមច័ន្ទសោភ័ណ្ឌបានថ្លែងបញ្ជាក់យ៉ាងដូចនេះថាអំណោយចែកជូនបងប្អូនពេលនេះគឺដើម្បីជួយសម្រួលនៅដំណើរការចាំបាច់របស់បងប្អូននិងសូមឲ្យបងប្អូនរៀបចំផ្ទះសម្បែងឡើងវិញនិងខិតខំប្រកបរបរចិញ្ចឹមជីវិតក៏ដូចជាដាំដំណាំផ្សេងៗដើម្បីធ្វើឲ្យកម្រិតជីវភាពបានប្រសើរឡើងវិញជាមួយគ្នានោះក៏បានផ្ដាំផ្ញើដល់បងប្អូនពលរដ្ឋទាំងអស់បង្កើនការប្រុងប្រយ័ត្នខ្ពស់បំផុតចំពោះការបម្រែបម្រួលអាកាសធាតុត្រូវថែរក្សាសុខភាពខ្លួនមើលថែកូនតូចៗឲ្យបានល្អបើតាមលោកគ្រូសុខុននាយកសាខាកាកបាទក្រហមខេត្តត្បូងឃ្មុំបានឲ្យដឹងថាចំពោះអំណោយដែលចែកជូននាពេលនោះសម្រាប់គ្រួសាររងការខូចខាតដោយខ្យល់កន្ត្រាក់13គ្រួសារទទួលបានគ្រឿងឧបភោគបរិភោគនិងថវិកាចំនួន100,000រៀលរងការខូចខាតតិចតួចនិងថវិកា200,000រៀលគ្រួសារដែលផ្ទះដួលរលំចំណែកប្រជាពលរដ្ឋ37គ្រួសារមានជីវភាពក្រីក្រលំបាកក្នុងមួយគ្រួសារមួយគ្រួសារទទួលបានគ្រឿងឧបភោគបរិភោគព្រមទាំងថវិកាចំនួន50,000រៀល